ដល់ពលរដ្ឋអន្តរជាតិនៅក្នុងថ្ងៃនេះវិញកីឡាករចំនួន6រូបដែលមានតម្លៃខ្លួនថ្លៃបំផុតនៅក្នុងលោកប្រចាំឆ្នាំនេះដោយដែលប្រិមិត្តអ្នកស្នេហាវិស័យកីឡាបាល់ទាត់បានដឹងហើយថានៅក្នុងលោកយើងនេះមានតែកំពូលខ្សែប្រយុទ្ធ Cristiano Ronaldo តែម្នាក់គត់ដែលមានប្រាក់វិវត្តច្រើនជាងគេបំផុតនៅក្នុងលោកប៉ុន្តែតារាជើងស៊ុតរបស់ក្លឹប Al Nassr និងជាប្រធានក្រុមជម្រើសជាតិប៉ុកទីកាខាងលើមិនស្ថិតនៅក្នុងបញ្ជីកីឡាករដែលមានតម្លៃខ្លួនថ្លៃបំផុតនៅក្នុងលោកទាំង6រូបឡើយដើម្បីស្រាវជ្រាវចម្ងល់ទាំងនេះកីឡាហុងវា Flash News សូមធ្វើការបង្ហាញមុខកីឡាករទាំងនេះដូចតទៅទី6គឺកីឡាករកំពូលខ្សែប្រយុទ្ធឡើងជើងខ្លាំងរបស់ក្រុមជម្រើសជាតិនីសេរីយ៉ា Victor Osimhen បច្ចុប្បន្នកំពុងទៅលេងក្លឹបជើងឯកអ៊ីតាលី Napoli មានតម្លៃខ្លួន120លានយូរ៉ូទី5កីឡាករខ្សែប្រយុទ្ធមានល្អិតរបស់ក្រុមជម្រើសជាតិអង់គ្លេស Bukayo Saka ដែលកំពុងលេងឲ្យកំភ្លើងធំ Arsenal មានតម្លៃខ្លួន120លានយូរ៉ូទី4កំពូលខ្សែបម្រើជម្រើសជាតិអង់គ្លេសដែលកំពុងឡើងជើងខ្លាំងនៅពេលបច្ចុប្បន្នជាមួយនឹង Real Madrid គឺកីឡាករ Jude Bellingham គេមានតម្លៃខ្លួនដល់ទៅ120លានយូរ៉ូដូចអ្នកទាំងពីរខាងលើដែរទី3គឺកំពូលខ្សែបម្រើស្លាប់អន្តរជាតិរបស់ Brazil Vinicius Junior ជាកីឡាករដ៏សំខាន់របស់ Real Madrid មានតម្លៃខ្លួន150លានយូរ៉ូទី2កំពូលខ្សែប្រយុទ្ធរហ័សនាមនឹងចាអណ្ដើករបស់ក្រុមជម្រើសជាតិបារាំង Kylian Mbappé ដែលទើបត្រូវរកគ្នាវិញជាមួយ PSG មានតម្លៃខ្លួន180លានយូរ៉ូចំណែកកំពូលខ្សែប្រយុទ្ធដែលជាបេក្ខភាព3អ្នកចុងក្រោយមានឱកាសឈ្នះពាន FIFA ប្រឡងដោយឆ្នាំ2023ដែលបាននាំក្រុម Manchester City ឈ្នះពាន4នៅក្នុងមួយរដូវកាលគឺកីឡាករ Erling Haaland ដោយកីឡាកររបស់ក្រុមជម្រើសជាតិ Norway រូបនេះមានតម្លៃខ្លួនស្មើ Mbappé ដែរដល់ទៅ180លានអឺរ៉ូ